ចាសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះយើងមកមើលការថារសាជាថ្មីការថ្ងៃនេះគឺយើងមកសួរថាតើមានសារអ្វីសម្រាប់ស្នេហារបស់អ្នកទាំងអស់គ្នាណាចាហើយយើងបានដោះការហើយគឺ4ស្លឹកនេះបងប្អូនទាំងអស់គ្នាអញ្ចឹងស្នេហារបស់អ្នកទាំងអស់គ្នាគឺចេញមកហើយគឺ4ស្លឹកហ្នឹងចាចឹងមានន័យថាអញ្ចេះស្នេហារបស់អ្នកទាំងអស់គ្នាឥឡូវគឺគឺជាស្នេហាដែលធ្វើឲ្យអ្នកទាំងអស់គ្នាមានអារម្មណ៍ថាហត់នឿយម្នាក់ឯងដូចថាអ្នកទាំងអស់គ្នាកំពុងតែខិតខំតែម្នាក់ឯងអញ្ចឹងណាហ្នឹងហើយខិតខំតែម្នាក់ឯងគិតឬក៏ធ្វើអ្វីមួយតែម្នាក់ឯងហ្នឹងហើយគឺចង់និយាយថាក្នុងទំនាក់ទំនងហ្នឹងអ្នកទាំងអស់គ្នាផ្ដល់ឲ្យគេច្រើនជាងគេផ្ដល់ឲ្យអ្នកទាំងអស់គ្នាទាំងការបារម្ភទាំងការយកចិត្តទុកដាក់ទាំងការស្រឡាញ់អីគឺមើលទៅគឺថាអ្នកទាំងអស់គ្នាប្រឹងប្រែងខ្លាំងតែម្ដងណាប្រឹងប្រែងខ្លាំងជាងគេនៅក្នុងទំនាក់ទំនងហ្នឹងវាមិនមែនស្មើភាពគ្នាអញ្ចឹងណាហើយនៅក្នុងស្នេហាអ្នកទាំងអស់គ្នាហ្នឹងអាចនឹងឥឡូវកំពុងតែមានចំនួនផងដែររវាងអ្នកទាំងអស់គ្នាគេអញ្ចឹងណាស្នេហានឹងអាចមានចំនួនដូចថារៀងចង់ចាញ់ចង់ឈ្នះគ្នាអីចឹងណាដូចស្នេហានឹងដូចអសុខសានេះតែងតែមានអារម្មណ៍ថាអត់សូវត្រូវគ្នាជាអារម្មណ៍មួយដែលថាចង់ឈ្នះចាញ់គ្នាអញ្ចឹងណាហើយមានមនុស្សម្នាក់ទៀតដែលឈឺចាប់មិនថាអ្នកអាចជាអ្នកទាំងអស់គ្នាដែលឈឺចាប់ផងដែរពីព្រោះអ្នកទាំងអស់គ្នាដូចថាគេធ្វើឲ្យអ្នកទាំងអស់គ្នាឈឺចាប់អ្នកទាំងអស់គ្នាជាអ្នកដែលខិតខំម្នាក់ឯងអញ្ចឹងដូចមើលទៅគឺអ្នកទាំងអស់គ្នាជាអ្នកលះបង់ច្រើនអញ្ចឹងអ្នកដែលលះបង់តែងតែឈឺចាប់ហ្នឹងហើយតែក៏មានស្លឹកកាតចេញមកល្អដែរដូច star គឺស្លឹកកាតនេះគឺល្អណាស់គឺអញ្ចឹងក៏បង្ហាញថាអ្នកទាំងអស់គ្នាអាចនឹងចាប់ផ្ដើមគេហៅថាព្យាបាលខ្លួនឯងក្នុងការឈឺចាប់ហ្នឹងដែលធ្លាប់ឈឺចាប់កន្លងមកហ្នឹងហើយដែលធ្លាប់លះបង់ឬលះបង់ច្រើនមកហ្នឹងគឺក៏កំពុងតែមកចាប់ផ្ដើមនៅអ្វីថ្មីឆ្លាញ់ខ្លួនឯងជាថ្មីឬក៏ធ្វើនៅរកឱកាសដើម្បីឲ្យខ្លួនឯងនឹងមានចិត្តស្ងប់ជាងមុនណាហ្នឹងហើយរាល់បញ្ហាទំនាក់ទំនងបញ្ហាមួយគេហ្នឹងគឺអ្នកនរគ្នាគេហៅថាថយដើម្បីរកភាពស្ងប់ហ្នឹងហើយស្ងប់ហើយនឹងស្រឡាញ់ខ្លួនឯងឡើងវិញអញ្ចឹងណាពីមុនអត់សូវស្រឡាញ់ខ្លួនឯងក៏តែពីគេអញ្ចឹងណាហ្នឹងហើយអញ្ចឹងចង់ឲ្យអ្នកទាំងអស់គ្នាភ្ញាក់ខ្លួនឡើងពីព្រោះស្លឹកកាតនេះគឺចង់ឲ្យអ្នកទាំងអស់គ្នាផ្លាស់ប្ដូរណាអ្វីដែលពីមុនមកចង់ឲ្យអ្នកទាំងអស់គ្នាគេហៅថាបោះបង់ចោលរឿងអតីតកាលណាហើយមកឆ្លាញ់ខ្លួនឯងចាប់ផ្ដើមនៅអ្វីដែលថ្មីចំពោះខ្លួនឯងឡើងវិញណាគុំគេហៅថាគុំលះបង់ច្រើនពេកហ្នឹងហើយពីព្រោះស្លឹកកាតនេះអ្នកទាំងគ្នាគឺជាមនុស្សម្នាក់ដែលគេហៅថាមនុស្សល្អមនុស្សគ្រាប់ពេជ្រអញ្ចឹងគេបោះបង់អ្នកទាំងអស់គ្នាចោលគឺគេជាអ្នកខាតបង់ណាគេបាត់បង់នៅគ្រាប់ពេជ្រមួយតែយើងគ្រាន់តែបាត់បង់នៅដុំថ្មមួយឯអ្នកទាំងអស់គ្នាអញ្ចឹងគុំទុកសោកអីមិនបាច់ទុកសោកអីតែដុំថ្មហ្នឹងណាអ្នកទាំងអស់គ្នាគេក៏ជាគ្រាប់ពេជ្រមួយដែរហ្នឹងហើយប៉ុន្តែគ្រាន់ថាចេះពេលដែលយើងលះបង់ឲ្យច្រើនទៅណាយើងគឺជាគ្រាប់ពេជ្រណាពេលដែលយើងស្រឡាញ់យើងហេតុអីបាទខ្ញុំថាអ្នកទាំងអស់គ្នាជាគ្រាប់ពេជ្រពីព្រោះមនុស្សម្នាក់មិនងាយរកបានមនុស្សដែលគេហៅថាស្រឡាញ់ស្មោះត្រង់យកចិត្តទុកដាក់ហើយស្រឡាញ់ចេញពីចិត្តអត់មានគិតពីរឿងទ្រព្យសម្បត្តិគិតពីរឿងកិត្តិយសអីទេគឺគិតពីគេដោយចិត្តស្មោះដោយក្តីអាណិតដោយក្តីគេហៅថាស្រឡាញ់ហ្មងហ្នឹងហើយស្មោះត្រង់តែគេបាត់បង់ទាំងអស់ហ្នឹងវាគេហៅថាមនុស្សដែលល្អបែបហ្នឹងគឺពិបាករកជាងរកគ្រាប់ពេជ្រទៀតណាបងប្អូនទាំងគ្នា
មានលុយក៏មិនក៏ថារកបានមនុស្សបែបហ្នឹងដែរអញ្ចឹងយើងត្រូវផ្ដល់តម្លៃឲ្យខ្លួនឯងឡើងវិញហើយពេលនេះក៏អ្នកទាំងអស់គ្នាកំពុងតែមើលឃើញនៅតម្លៃខ្លួនឯងដែរឥឡូវហ្នឹងណាគឺកំពុងតែមកព្យាបាលហើយកំពុងតែមកស្លាញ់ខ្លួនឯងយកចិត្តទុកដាក់លើខ្លួនឯងវិញអញ្ចឹងវាល្អសម្រាប់អ្នកទាំងអស់គ្នានៅពេលនេះហើយអ្នកទាំងអស់គ្នាកុំគេហៅថាកុំឲ្យគេកុំឲ្យមានអារម្មណ៍គេហៅថាដាក់ចិត្តដាក់កាយខ្លាំងពេកលើរឿងទាំងអស់ហ្នឹងហើយចំពោះគេហ្នឹងគឺយើងត្រូវគិតថាអ្វីគ្រប់យ៉ាងវាត្រូវស្មើគ្នាការស្រឡាញ់គឺវាត្រូវតែស្មើភាពគ្នាយើងស្រឡាញ់គេស្រឡាញ់យើងផ្ដល់ឲ្យគេផ្ដល់ឲ្យយើងអាហ្នឹងបានវារស់នៅជាមួយគ្នាបានយូរអញ្ចឹងណាបងប្អូនទាំងគ្នាហើយអ្នកទាំងអស់គ្នាគឺជាក្របពេជ្រដែលរកអ្វីកាត់ថ្លៃមិនបានហើយគេនឹងបើសិនជាគេបានអ្នកទាំងអស់គ្នាគេក៏ជាក្របពេជ្រដែរប៉ុន្តែបើគេអត់បានអ្នកទាំងអស់គ្នាទេគេបោះបង់អ្នកទាំងអស់គ្នាគេគ្រាន់តែជាដុំថ្មមួយឯងអញ្ចឹងវាអត់សំខាន់អីហ្មងសម្រាប់យើងត្រូវតែក្រាបលន់តួដើម្បីសូមអង្វរគេឲ្យមកស្រឡាញ់យើងវាដូចអត់មានអីដែលត្រូវចំណេញសម្រាប់យើងណាយល់ទេបងប្អូនទាំងគ្នាអញ្ចឹងហើយវាមើលទៅវាដូចអត់ចំណេញអីទេអញ្ចឹងសង្ខេបមកគឺអ្នកទាំងអស់គ្នាត្រូវគិតពីខ្លួនឯងឲ្យខ្លាំងជាងមុនហ្នឹងហើយអ្នកទាំងអស់គ្នាគេហៅថាបើសិនជាម្នាក់ហ្នឹងអត់ផ្ដល់សុភមង្គលឲ្យអ្នកទាំងគ្នាទេអ្នកទាំងគ្នាក៏អាចដើរចេញបានណាអ្វីសំខាន់អ្នកទាំងអស់គ្នាសួរខ្លួនឯងសិនថាអ្នកទាំងអស់គ្នានឹងសប្បាយចិត្តអត់ពេលនៅជាមួយគាត់អញ្ចឹងណាហើយសប្បាយចិត្តអត់ហើយអ្នកទាំងអស់គ្នាគិតកំពុងតែគិតឬកំពុងតែផ្ដល់អ្វីដែលច្រើនជាងទទួលអត់ពេលដែលនៅជាមួយគាត់អញ្ចឹងណាហ្នឹងហើយដូចថាផ្ដល់ឲ្យច្រើនជាងការទទួលត្រឡប់មកវិញអត់ឬចឹងឬក៏ទំនាក់ទំនងនេះអាចធ្វើឲ្យអ្នកទាំងអស់គ្នាល្អឡើងជាងមុនអត់ឬក៏ធ្វើឲ្យអ្នកទាំងអស់គ្នារត់តែដុនដាបអីវិញទេឬក៏មិនអាហ្នឹងអ្នកទាំងអស់គ្នាសួរខ្លួនឯងទៅ3ចំណុចហ្នឹងហើយក៏មិនថាណែនាំឲ្យអ្នកទាំងអស់គ្នាហ្នឹងបោះបង់ស្នេហានឹងចោលដែរគឺមិនឲ្យសម្រេចចិត្តបែបហ្នឹងឯណាគ្រាន់ថាឲ្យអ្នកទាំងគ្នាមកឆ្លាញ់ខ្លួនឯងផ្ដោតលើខ្លួនឯងទេហើយកុំខ្លាចភាពឯកាណាបងប្អូនទាំងគ្នាអ្នកទាំងគ្នាដូចថាបើសិនជាអត់ពីគេទៅតាមមានអ្នកណាឆ្លាញ់ខ្ញុំអីអត់ឬក៏មានអ្នកណាអីផ្សេងអីចឹងណាហ្នឹងហើយអ្នកទាំងគ្នាកុំខ្លាចភាពឯកាកុំខ្លាចភាពគេហៅថាកុំខ្លាចភាពលក្ខណៈនៅម្នាក់ឯងហ្នឹងយល់អត់អញ្ចឹងត្រូវតែក្លាហានមកហ្នឹងពេលដែលអ្នកទាំងអស់គ្នាសម្រេចចិត្តបែបហ្នឹងអ្នកទាំងអស់គ្នានឹងទទួលបានសុភមង្គលហ្មងហើយនឹងជួបមនុស្សដែលគេហៅថាដូចយើងពេជ្រទាញពេជ្រមាសទាញមាសណាมันអាចទៅយកមាសទៅទាញកន្លៃផ្លាទីនបានទេមិនអាចនៅមួយគ្នាបានទេអញ្ចឹងអ្នកនរគ្នាត្រូវស្គាល់តម្លៃខ្លួនឯងផងអ្នកនរគ្នាគឺជាក្របពេជ្រណាมันអាចទៅសោកទៅអោបត្រសោបជាមួយនឹងដុំថ្មអីទេអត់កើតទេអ្នកនរគ្នាត្រូវគិតសារឡើងវិញកុំយកអារម្មណ៍មកឆើនរបស់អ្នកទាំងអស់គ្នាហ្នឹងមកបំផ្លាញឬមកបំផ្លាញអ្នកទាំងអស់គ្នាអត់បានទេត្រូវគិតឡើងវិញណាចឹងសារហ្នឹងគឺដាស់តឿនឲ្យតែម្ដងបើចង់ជួបមនុស្សល្អហើយចង់ឲ្យខ្លួនឯងមានសុភមង្គលតរៀងទៅត្រូវតែផ្ដោតលើខ្លួនឯងសំខាន់ហើយត្រូវសួរសំណួរ3ដែលខ្ញុំនិយាយហ្នឹងតើអ្នកនរគ្នាសប្បាយចិត្តអត់បើសប្បាយចិត្តទេដើរចេញណាអ្នកនរគ្នាខ្ញុំនិយាយចឹងហ្មងវាអញ្ចឹងណាមើលទៅគឺអ្នកនរគ្នាគឺជាផ្កាយរះហើយជាក្របពេជ្រដែលល្អហើយជានិយាយទៅជាក្របពេជ្រចឹងมันអាចទៅនៅមួយដុំថ្មហើយអ្នកនរគ្នាត្រូវស្គាល់តម្លៃខ្លួនឯងជាក្របពេជ្រផងណាកុំចេះតែ
ទៀមទាដុំថ្មច្រើនពេកអ្នកនរគ្នាពេលខ្លះគេជាដុំថ្មទេអញ្ចឹងកុំឲ្យកសោបពេកអញ្ចឹងស្លឹកកាតមើលទៅគឺមានតែប៉ុណ្្នឹងឯងដាស់តឿនរឿងស្នេហារបស់អ្នកទាំងអស់គ្នាហ្នឹងណាអូខេអញ្ចឹងមានតែប៉ុណ្្នឹងបងប្អូនទាំងគ្នាអូខេបាយបាយ